សួស្តីមិត្តអ្នកស្ដាប់សូមស្វាគមន៍មកកាន់ Channel ប្រឡោមលោកប្រឡោមចិត្តវគ្គទី6ដំណោះស្រាយចិត្តវិផាត់វិញនាងងើងឆ្ងល់ដែលវាយុមិនដែលទៅរកនាងសោះថ្ងៃនេះនាងក្រមុំមករកវាយុដល់ក្រុមហ៊ុនចូលមកដល់នាងភ្ញាក់ព្រឺតពេលដែលឃើញរាជិនីអង្គុយធ្វើការនៅក្នុងបន្ទប់របស់យុនាងដើរមកទីឯកសាររបស់រាជិនីដែលធ្វើឲ្យបោះចោលទៅលើឥដ្ឋអ្នកណាឲ្យនាងមកធ្វើអីនៅក្នុងបន្ទប់របស់បងយុហើយបងយុទៅណារាជិនីមើលមុខវិផាត់បន្តិចក៏អន់រើឯកសារលោកប្រធានកំពុងប្រជុំអ្នកនាងអង្គុយចាំគាត់បន្តិចទៅវិផាត់សម្លក់រាជិនីរួចដើរទៅអង្គុយនៅលើកៅអីវិលយើងមិននៅក្បែរបងយុតាមមួយរយៈសោះនាងអាចតាក់ទងបងយុបានរហូតដល់ថ្នាក់មកអង្គុយធ្វើការនៅក្នុងបន្ទប់ជាមួយគ្នាតើនាងធ្វើយ៉ាងម៉េចទៅវិផាត់សួរសំណួរទាំងទឹកមុខញញឹមក្នុងន័យមើលងាយរាជិនីនាងជាមនុស្សមិនចូលចិត្តបង្ករឿងទេដូច្នេះនាងក្រមុំសុខចិត្តនៅស្ងៀមអ្នកកំឡោះពចូលមកដល់ជាមួយនឹងវាយុគ្រាន់តែករែកឃើញវាយុភ្លាមវិផាត់រត់មកអោបដៃអ្នកកំឡោះវាចាស់ម្ញាក់ម្ញក់បងទៅនឹងមកពីណាអូនរងចាំបងយូរហើយវាយុធ្វើមកស្មាក្រឡេកទៅមើលរាជិនីបន្តិចរួចក៏បេះដៃវិផាត់ចេញលើកក្រោយកុំធ្វើបែបនេះជាមួយខ្ញុំទៀតព្រោះខ្ញុំមិនមែនទំនេរដូចមុននោះទេនិយាយបណ្ដាគេដើរមកឈរគៀករាជិនីហាក់ក្តោបស្មារាជិនីឲ្យទាញមកក្បែរគេយ៉ាងស្និទ្ធដោយទឹកមុខញញឹមស្រស់ហើយខ្ញុំក៏សូមណែនាំផាត់ថានេះជាអនាគតប្រពន្ធរបស់ខ្ញុំវិផាត់សំតែបើកភ្នែកធំហាក់មិនជឿនឹងត្រជាក់ខ្លួនឯងតែដល់ឃើញវាយុអនថោកថ្ពាល់រាជិនីមកនាងធ្វើឲ្យផាត់ខឹងខ្លាំងណាស់ចំណែកពវិញក៏ត្រូវភាំងឆ្កឹងតែម្ដងទោះបីគេដឹងថាវាយុនឹងរាជិនីគ្រាន់តែសម្ដែងក៏ដោយផាត់ខំមាត់បងវាយុបងសាហាវពេកហើយកុំស្មានថាស្រីដូចខ្ញុំនេះមិនអាចរស់នៅដល់គ្មានបងឲ្យសោះវិផាត់រត់ចេញទៅទាំងទឹកភ្នែកសស្រាក់រាជិនីនាងដូចជាអាណិតវិផាត់ព្រោះជាស្រីដូចគ្នានាងពិតជាដឹងថាឈឺចាប់នោះកម្រិតណាស្រស់ស្រីលួចមើលមុខវាយុឃើញគេធ្វើធម្មតាហាក់គ្មានចាប់អារម្មណ៍ចំពោះទឹកភ្នែកឈឺចាប់របស់វិផាត់សោះនាងក្រមុំដូចជាខឹងជំនួសវិផាត់មញ្ញវីរុញវាយុចេញប្រៃផ្សៃណាលោកជាមនុស្សគ្មានបេះដូងចេះធ្វើបែបនេះទៅកើតវាយុញាក់ស្មាដើរទៅអង្គុយធ្វើប្រងើយបែបនេះប្រៃផ្សៃមែនទេខ្ញុំដូចជាមិនដឹងសោះហើយនាងក៏គ្មានសិទ្ធិថាខ្ញុំដែរការងាររបស់នាងខ្ញុំឲ្យធ្វើអីដឹងតែធ្វើទៅហើយទី2កុំមានគំនិតចង់បោកប្រាស់មិត្តរបស់ខ្ញុំឲ្យសោះចាត់ទុកថាខ្ញុំអង្វរនាងទៅចោះកុំឲ្យគេមកជួបស្រីដូចជានាងអីពាក្យសម្ដីរបស់វាយុប្រៀបដូចជាកំបិតដ៏មួយស្រួចចាក់ចំបេះដូងនាងចំណែកពហួសចិត្តនឹងវាយុគេដើរមកក្បែររាជិនីហើយចាប់ដៃនាងក្រមុំជាប់យុខ្ញុំក៏យល់ថាឯងធ្វើនេះដូចជាជ្រុលពេកដែរជាពិសេសសម្ដីរបស់ឯងថាឲ្យរាជិនីអញមិនមែនជាម្ចាស់ជីវិតរបស់គេឡើយដូច្នេះគ្មានសិទ្ធិសម្រេចថាអ្វីគួរធ្វើនិងអ្វីមិនគួរធ្វើនោះទេនិយាយចប់មាននប់សង្ហាអោបដៃរាជិនីចេញទៅវាយុក្តាប់ដៃដើរតកអស់ទំហឹងក៏ឆ្ងល់នឹងខ្លួនឯងដែរមិនដឹងគិតអ្វីនោះទេគ្រាន់តែដឹងថាមិនចង់ឲ្យរាជិនីនៅក្បែរប្រុសណាឡើយវាយុគេជាមនុស្សដែលចម្លែកបើស្រឡាញ់អ្នកណាហើយគេនឹងស្មោះហើយប្រកួតសពបែបយ៉ាងប៉ុន្តែកុំធ្វើឲ្យគេស្អប់ឲ្យសោះព្រោះបើស្អប់គេគ្មានថ្ងៃនឹងរសាយឡើយជាពិសេសអ្នកដែលកុហកគេរាជិនីកំរយំណាស់ជាពិសេសនៅមុខមនុស្សប្រុសតែសម្ដីមើងងាយរបស់យុចំពោះនាងច្រើនពេកហើយសឹងតែគ្រប់ពេលដែលនៅជាមួយគ្នានាងមិនគួរណាយកខ្លួនមកពាក់ព័ន្ធនឹងគេសោះហេតុអ្វីនាងមានចិត្តទៅលើមនុស្សប្រុសចិត្តសាហាវដូចជាយុទៅវិញគេឃើញស្រីគឺជាការលេងសើចគេមិនចេះលួងលោមស្រីទេតែដល់ឃើញរាជិនីយំគេអង្គុយមើលមុខនាងក្រមុំធ្វើអេអញនេះអ្នកនាងកុំយំអីណាគេកំពុងមើលមកយងគ្រប់គ្នានាងក្រមុំក៏លេចទៅឃើញអ្នកញ៉ាំអាហារនៅក្នុងភោជនីយដ្ឋានរបស់សន្តាគារមើលមកតុកនាងគ្រប់គ្នាមែនស្រស់ស្រីជូតទឹកភ្នែកចេញអើខ្ញុំសុំទោសដែលធ្វើអ្នកប្រុសពិបាកក្រវីក្បាលទេមិនក៏នេះនិយាយបែបនេះខ្ញុំដឹងថាអ្នកនាងមិនមែនល្ងងដល់ថ្នាក់មើលមិនដឹងថាខ្ញុំមានចិត្តយ៉ាងណាលើអ្នកនាងនោះទេតែទោះជាអ្នកនាងមិនព្រមក៏ខ្ញុំអស់ចិត្តដែរក៏ពួកយើងអាចរាប់អានគ្នាជាបងប្អូនបានដែរមាននប់សង្ហាលោកដៃក្តោបលើដៃនាងក្រមុំហើយញញឹមដាក់រាជិនីយ៉ាងស្រស់តែមើងម៉ាត់ព្រោះចង់បញ្ជាក់ថាគេពេញចិត្តនឹងទទួលរាជិនីជាប្អូនស្រី
ចៃដន្យដាវីចូលមកភោជនីយដ្ឋានតាមរករជនីព្រោះអាយុប្រាប់ថានាងចុះមកញ៉ាំអីជាមួយប៉នៅទីនេះតែមិនប្រាប់រឿងដែលគេថាឲ្យរជនីឡើយពេលនាងក្រមុំតូចនេះដើរមកដល់ឃើញទឹកភ្នែករបស់រជនីនៅដក់ជាប់នឹងថ្ពាល់នៅឡើយហើយឃើញប៉ចាប់ដៃទៀតក៏ស្ទុះមកកញ្ឆក់ដៃប៉ចេញរួចសម្លក់មាននប់ណែធ្វើស្អីបងនេះលោកនេះអាក្រក់មែនផ្ដេសផ្ដាគួរឲ្យស្អប់រជនីបំរុងប្រាប់ដាវីថានាងយល់ច្រឡំតែប៉គេនិយាយកាត់ណែយ៉ាងមិនចេះអ្នកនាងក្តៅខ្លួនឲ្យលេបថ្នាំខំមែនទេបានជាមកថាឲ្យខ្ញុំបាច់បែបនេះដាវីខ្នាញ់ណាស់ខំមកដាក់ប៉ឲ្យទាញរជនីឲ្យងើបបងនេះគេធ្វើអីបងមិនក៏បងយំប្រាប់ខ្ញុំមកចាំខ្ញុំទៅប្រាប់បងយុឲ្យរជនីញញឹមស្រាលអត់ទេបងប៉អត់បានធ្វើអីបងទេគឺបងមិនប្រយ័ត្នធ្វើឲ្យកាហ្វេខ្ទាតចូលភ្នែកដាវីនៅស្ងៀមតែម្ដងព្រោះនាងយល់ខុសលើប៉នាងក្រមុំតូចលួចនាងភ្នែកមើលទៅមាននប់តែប៉ឈរក្រពាត់ដៃធ្វើប្រងើយរជនីនាងដឹងថាដាវីនាងខ្មាស់ក៏និយាយបន្លប់អូនវីមករកបងមានការអីអង្គុយចុះញ៉ាំអីសិនទៅនាងក្រមុំតូចអង្គុយចុះក្បែររជនីចំណែកប៉ក៏នៅទីនេះដែរគេសាំងខ្នាញ់នឹងចរិតរបស់ដាវីណាគឺថាយល់តែចិត្តខ្លួនឯងដូចវាយុអញ្ចឹងដាវីឃើញប៉ចេះតែលួចមើលមុខនាងហើយសើចតែម្នាក់ឯងនាងក្រមុំសម្លក់អ្នកកំឡោះមើលស្អីមិនក៏សើចគ្រាន់តែខ្ញុំសើចខុសដែរមែនទេអ្នកនាងតូចដាវីក្តាប់ដៃមុខឡើងក្រហមខឹងនឹងប៉ខ្លាំងណាស់តែមិនដឹងធ្វើបែបណាទើបនិយាយឈ្នះគេរជនីលួចអស់សំណើចនឹងកំឡោះក្រមុំមួយគូនេះបានហើយបងប៉កុំជួយចិត្តញាស់ដាវីពេកប្រយ័ត្ននាងខឹងណាពេលនេះរជនីព្រមហៅប៉ថាបងហើយបានន័យថានាងយល់ព្រមនឹងសំណុំពររបស់មានុបសង្ហាចំណែកប៉គេជាមនុស្សមិនចេះខូចចិត្តយូរនោះទេគេគិតថាបើស្រឡាញ់អ្នកណាម្នាក់ពិតនោះគឺមិនត្រូវឲ្យគេតបស្នងសេចក្តីស្រឡាញ់នោះវិញទេត្រឹមតែឃើញគេរីករាយនោះគ្រប់គ្រាន់ណាស់ទៅហើយបានត្រឹមតែនៅក្បែរមើលការខុសត្រូវប៉ុណ្ណឹងក៏សុខចិត្តចំណែកដាវីនាងស្អប់ប៉មែនតែពេលខ្លះពេលដែលមិនបានឆ្លោះគ្នាជាមួយគេនាងបែរជាអុកផ្សុកនាងក្រមុំតូចមិនយល់ចិត្តខ្លួនឯងដែរថានេះជាអ្វីប៉ុន្តែដាវីជាមនុស្សមិនចេះគិតច្រើនធ្វើអ្វីតាមតែអារម្មណ៍នឹកឃើញនាងចាប់ដៃរជនីបងនេះខ្ញុំវីនឹងភ្លេចគឺថាថ្ងៃសៅរ៍នេះប៉ាម៉ាក់ខ្ញុំចង់ទៅលេងសមុទ្រគាត់ក៏បានបបួលលោកសម្បត្តិដែរពួកគាត់សម្រេចចិត្តថាទៅលំហែកាយទាំងអស់គ្នាបងទៅដែរទៅណាខ្ញុំសុំមកយុរួចហើយអរជនីដូចជាស្ទាក់ស្ទើរណាស់នាងចង់ទៅព្រោះនឹកផ្ទះកំសត់ដែរតែដល់ឮគេថាទៅជាលក្ខណៈគ្រួសារនាងមិនចង់ទៅរំខានគេនោះទេម្យ៉ាងទៀតដាវីនៅមិនទាន់ដឹងថានាងនៅផ្ទះជាមួយយុឡើយប៉ដឹងថាស្រស់ស្រីអល់ឯកក៏ឆ្លើយជំនួសយល់ព្រមរជនីចាំបងទៅជាមួយក្រុមបានជាគ្នាណាព្រោះតាំងពីស្គាល់គ្នាពួកយើងមិនដែលទៅដើរលេងជាមួយគ្នាសោះដាវីសម្លក់មានុបសង្ហាអ្នកណាហៅលោកនោះពិតជាមិនចេះខ្មាស់គេមែនប៉ញាក់ចិញ្ចើមធ្វើមកក្រមិចក្រម៉ើមគួរឲ្យចង់សើចតែដាវីនាងងើបមុខចេញធ្វើប្រងើយអ្នកទាំងបីនិយាយគ្នាចប់ក៏ងើបបំរុងចេញទៅតែបុប្ផាដើរចូលមកជាមួយរដ្ឋាប៉ញញឹមរាក់ទាក់លោករដ្ឋាត្រឡប់មកធ្វើការវិញហើយមែនទេរដ្ឋាញញឹមតបបាទអ្នកប្រុសប៉សុខសប្បាយជាទេបាទសុខសប្បាយធម្មតាទេអរគុណអញ្ចឹងខ្ញុំកាត់សុំតែមុនហើយព្រោះដល់ពេលធ្វើការហើយប៉ចេញទៅជាមួយរជនីនិងដាវីចំណែករដ្ឋាតាមសម្លឹងធីតាស្រស់សភាទាំងផ្លឹកអស់អារម្មណ៍គេចាំបានថានារីទាំងពីរនេះគេធ្លាប់ជួបម្ដងនៅភោជនីយដ្ឋានមិននឹកស្មានថាមាននិស្ស័យមកជួបគ្នានៅទីនេះទៀតសោះបុប្ផាឃើញរដ្ឋាតាមសម្លឹងនាងក្រមុំទាំងផ្លឹកក៏វិចារទាំងមិនពេញចិត្តប្រយ័ត្នភ្លេចដកដង្ហើមស្លាប់បាត់ទៅបងរដ្ឋាភ្ញាក់ខ្លួនងាកមកឃើញបុប្ផាធ្វើមុខរញ៉ើប្រយ័ត្ននិយាយលួងលោមមិនក៏ធ្វើមុខបែបនេះបងគ្រាន់តែឆ្ងល់ថាអ្នកទាំងពីរនេះមានទំនាក់ទំនងអ្វីនឹងប៉បានជាមើលទៅដូចជាស្និទ្ធស្នាលម្ល៉េះពេលរដ្ឋាសួរពីរឿងនេះបុប្ផារត់តែមួម៉ៅនាងអង្គុយចុះវាមិនមែនតាក់ទងតែប៉នោះទេសូម្បីតែវាយុក៏ជាគោលដៅពួកវានេះដែរខ្ញុំនិងពួកនាងទាំងពីរនេះមិនអាចរស់នៅរួមលោកជាមួយគ្នាបានទេបើមានពួកវាខ្ញុំពិតជារស់នៅមិនសុខឡើយរដ្ឋាអង្គុយចុះក្បែរនាងក្រមុំសម្លឹងតែងើងឆ្ងល់ចុះអូនក៏ធ្វើអ្វីទៀតទៅកុំភ្លេចថាពេលនេះមិនមែនជាពេលរបស់ពួកយើងនោះទេ
បុផាធ្វើមកក្រញើហើយពេលណាទៅខ្ញុំទ្រាំយូរហើយជាពិសេសជាមួយអាវ៉ាយុវាមើងងាយខ្ញុំបងគ្មានបានការសោះគិតតែឲ្យចាំគ្មានឃើញបានលទ្ធផលអ្វីទាំងអស់រដ្ឋាញញញឹមយ៉ាងស្រស់សួស្តីមិត្តអ្នកស្ដាប់សូមបង្វែរអារម្មណ៍បន្តិចណាសម្រាប់បងប្អូនដែលអត់ទាន់បាន Subscribe Channel នាងខ្ញុំសូមជួយ Subscribe មួយផងណា Channel ប្រឡោមលោកប្រឡោមចិត្តអរគុណណាថាដែលបងសង្ងំមួយរយៈនេះគឺបងបានតាក់ទងទិញភាគហ៊ុនតូចតាចក្នុងសន្តាគារនេះអស់ហើយនៅតែភាគហ៊ុនធំពីររបស់អពរនិងវាយុទេហើយផែនការបន្ទាប់គឺបង្ខំឲ្យពួកវាយល់ព្រមសញ្ញាប្រកល់ភាគហ៊ុនរបស់ពួកវាឲ្យយើងហើយមិនអស់លុយសូម្បីតែ1រៀលឡើយបុផាបាក់ភ្នែកធំដែលភ្ញាក់ផ្អើលបងនិយាយមែនឬហើយចុះធ្វើយ៉ាងម៉េចទើបពួកវាព្រមប្រកល់ឲ្យយើងនោះអូនមិនចាំបាច់ចង់ដឹងនោះទេឲ្យតែស្ងៀមខំសម្ដែងឲ្យពួកវាទុកចិត្តទៅបុផារីករាយណាស់ព្រោះនាងចង់ឲ្យវាយុមកអង្វរនាងរដ្ឋាវិញគេក៏ញញឹមពោពេញដោយក្តីសង្ឃឹមថាផែនការរបស់ពួកគេបានសម្រេចពួកគេស្មានថាខ្លួនឯងឆ្លាតតែគេភ្លេចគិតថាដំរីជើង4គង់មានផ្្លាត់ចំពោះការលបលន់មិនចេះស្កប់ស្កល់រមើលគុណអ្នកផ្ដោតចម្រោផ្ដោតការងារឲ្យមានមុខមាត់រដ្ឋាជាក្មួយបង្កើតរបស់ឪពុកវាយុប៉ាម៉ាក់គេស្លាប់អស់ហើយលោកសម្បត្តិជួយផ្គត់ផ្គង់ឲ្យរៀនសូត្រមានកន្លែងធ្វើការធំដុំតែដោយសារតែចិត្តលបលន់គុំនឹងចង់មានឆាប់រហ័សនោះធ្វើឲ្យគេមានគំនិតធ្វើបាបសាច់ឈាមឯងរដ្ឋាដើរយ៉ាងលឿនចូលទៅក្នុងបន្ទប់វាយុទាំងមុខក្រហមគេរុញទ្វារចូលទៅឈរទៅមុខវាយុក្តាប់ដៃយ៉ាងណែនមិនចាប់អារម្មណ៍នឹងអ្នកណាទាំងអស់យុអញហួសហេតុពេកហើយមិនក៏ឲ្យគេរើអីវ៉ាន់ក្នុងបន្ទប់ខ្ញុំហើយនេះជាសម្បត្តិដេញពីការងារតើខ្ញុំធ្វើអ្វីខុសគេគប់ក្រដាសសម្បត្តិលើតុវាយុចំណែកវាយុងើបពីកៅអីមកស្មាថេងទាញក្រដាសបញ្ជីគប់កណ្ដាលមុខរដ្ឋាវិញនេះជាមូលហេតុបងគិតឲ្យច្បាស់ទៅថាអ្នកណាហួសហេតុស៊ីបាយបោកឆ្នាំងហ៊ានលួចញុះញង់ឲ្យគេលក់ភាគហ៊ុនឲ្យបងហើយនៅលួចកេងប្រវ័ញ្ចប្រាក់សន្តាគារទៀតបងស្មានថាខ្ញុំនឹងល្ងងដល់ថ្នាក់ដេញជាបងមិនទាន់មែនទេខ្ញុំចាប់អារម្មណ៍យូរហើយតាំងពីប្រាក់ចំណូលធ្លាក់ចុះគ្រាន់តែមិនច្បាស់ទាល់តែលេខារបស់ខ្ញុំពិនិត្យឃើញការខុសប្លែកបញ្ជីចំណាយទើបចាប់ផ្ដើមច្រាវជ្រាវហើយចាប់បានភ័ស្តុតាងនេះកុំតែយល់ថាជាសាច់ញាតិកុំអីឲ្យប៉ូលីសចាប់ដាក់គុកបាត់ទៅហើយរដ្ឋាត្រូវឈរភាំងមិននឹកស្មានថាគេផ្លត់ស្នៀតបែបនេះសោះហើយពេលនេះគេគ្មានអ្វីត្រូវដោះសារនោះទេព្រោះគេស្គាល់បាយុច្បាស់បើគ្មានភ័ស្តុតាងច្បាស់លាស់គេមិនធ្វើបែបនេះឡើយប៉ុន្តែគេក៏គ្មានថ្ងៃឲ្យគ្រួសាររបស់យុរស់នៅបានសុខស្រួលឡើយគេដើរចេញទៅទាំងមិនភ្លេចសម្លឹងរាជនីពោពេញទៅដោយកំហឹងព្រោះរាជនីនាងជាអ្នកចាក់កំហុសប៉ុន្តែនាងក្រមុំមិនមានបំណងធ្វើឲ្យអ្នកណាក្តៅក្រហាយនោះទេតែនាងជាមនុស្សធ្វើការម៉ត់ចត់ទើបមើលឃើញចំណុចខុសត្រូវទាំងនេះនាងដកដង្ហើមធំគិតនៅក្នុងចិត្តហើយខ្ញុំបង្កើតសត្រូវមួយទៀតហើយស្រាប់តែងើបមុខឡើងប្រទះអង្កែភ្នែកដែលសទន់ខុសពីធម្មតារបស់វាយុដែលអោនមកចិត្តនាងបង្កើយស្រស់ស្រីងាកមុខចេញលោកចង់ធ្វើស្អីទៀតហើយខ្ញុំគ្មានពេលឆ្លោះជាមួយលោកទេនាងពិបាកចិត្តមែនទេមិនក៏មុខស្ងួតបែបនេះនាងក្រមុំផ្សាយងឿងឆ្ងល់គេគិតចង់ធ្វើយ៉ាងម៉េចទៀតហើយសុកក៏ស្រាប់តែនិយាយល្អដាក់នាងខួរក្បាលលោកមានបញ្ហាមែនទេម្ដងល្អម្ដងអាក្រក់ខ្ញុំនៅក្បែរលោកយូរទៅដូចជាចង់ឈួតតាមលោកម្ដងហើយវាយុចាប់ទាញរាជនីឲ្យងើបពីកៅអីដៃមកខាងគៀកចង្កេះធីតាសុភាជាប់ទឹកមុខគេរីករាយខុសពីធម្មតាខ្ញុំពិតជាមនុស្សយ៉ាប់ដូចនាងនិយាយមែននេះមកពីពេលមុនខ្ញុំមិនទាន់ដឹងការពិតមាញ់វីសម្លឹងមកអ្នកកំឡោះផាំងទឹកមុខពើពេញទៅដោយក្តីងឿងឆ្ងល់មិនឈប់ការពិតអីទៅនេះដឹងទេថាការពិតនោះធីតានាងមិនបានក្បត់ខ្ញុំនោះទេពេលដែលខ្ញុំដឹងខ្ញុំរីករាយណាស់រាជនីនៅតែមិនយល់ខ្ញុំមានអីតាក់ទងនឹងខ្ញុំជារឿងរបស់លោកនឹងសង្សារលោកទេតាវាយុសម្លឹងមុខស្រស់ស្រីហើយយកដៃវេចសក់ចេញពីមុខរបស់នាងក្រមុំមិនក៏ថាមិនតាក់ទងព្រោះនេះជាមនុស្សស្រីបន្ទាប់ពីធីតាដែលធ្វើខ្ញុំយល់ថារីករាយពេលនៅក្បែររដងពេលដែលខ្ញុំរករឿងនាងព្រោះខ្ញុំចង់កិច្ចពីចិត្តដែលស្រឡាញ់នាងព្រោះខ្ញុំធ្លាប់ស្បត់ថាមិនត្រូវការស្រីណាទៀតទេខ្ញុំឈឺចាប់ដោយសារមនុស្សស្រីទើបធ្វើឲ្យខ្ញុំខ្លាចថានាងធ្វើឲ្យខ្ញុំឈឺចាប់ទៀតប៉ុន្តែពេលលោកប៉ានិយាយរឿងពិតប្រាប់ខ្ញុំថាដាធីតារៀបការជាគម្រោងការរបស់គាត់ចង់បំបែកខ្ញុំនឹងធីតាដោយប្រាប់ធីតាថាខ្ញុំរៀបការរួចហើយមិនត្រឡប់មកវិញទេធីតាឈឺចិត្តមិនតិចជាងខ្ញុំឡើយទើបនាងសម្រេចចិត្តសាងអនាគតថ្មីទាំងមិនអស់ចិត្ត
เติบตายมาสลมิงขยมบ้านจูบเนียงในใจดอนเติบดังกาเปิดดำบงขยมมันเจือเนียงเตเป๊ะขยมสูหลกแปะกอดปรมสารเพียบปรมมันจังขยมเขาจัดติดราชนีหะทูตรงจำนวนวายุเป็นนี้สมะดัตการระบอกเกดจูจอดนู้บ้านเรากาเปิดเคยหายนั่งแต่เนียงเตเป็นนี้เนียงประหารจะออกเพรกัดหายวายุข้าราชนีหะสรงสรงัดเกก็เอามันยวีกันตันนายราชนีเป็นนี่เนียงมันมาราเตเนียงหะโดยจิจองในขนมพันตรงดอกกระไดนี่เนียงบ้านดังคลุนท่าเป็นนี้เนียงบ้านสลายวายุเตหายใต้เหมือนดังท่าจับตังปีเปนานูเตสระใส่คลาดหน้าคลาดท่าทางไงน้ำมวยเนียงเคลียปีเกคลาดมนุษย์ได้เนียงสลังตรจะเจงปีเนียงตีดวายุอุเตียนติดอันนี้สลังขยมเตสมนูระบอกเกเป็นนี้รัตถวยเนียงควายควาลเนียงตอบยังสรงสรงัดสลังยังไม่มันสลังยังไม่ปรุตัวเจียยังนะก็มันอาจจะรวยได้อนวิเจียมนูละอขยมันจังไอเนียงปิบะจัดนูเตเนียกำลังสักขักปรุเกตดังท่าราชนีเนียงประจันดาวิเนียงจะปะอนสไรขยมเตตาพวกยังขมิ้นเอาไว้หนึ่งขมิ้นเตคล้ายแต่เนียงเตดักขนมจัดเมียนปอจรันจิงขยมราชนีเลือดแต่ปะอนสไรขนมจัดเนียงริเรียรกทามันเตอใต้กับขนังนังสมได้ระบอนแหนกำลอเนียงรอยเมียนนกสังหารเจ้งใบขนมดับวายุจกไกรบกพาปรับท่าดาวิเจียกู้ดันดังระบอนโลกปีมนแมนแต่เป็นนี่มันแมนเตอนวิเนียงเจียมันดูมันโจจิตกาสัมภคมโดยจับบังคับได้ใต้ออนมันตอนปรับบองท่าสลังบ้องหรือก็อดนูเตให้ขนมจัดออนเมียนบ้องหรือก็เมียนปอดำนอสไลเพลย์จัดเป็นนี้เตอแต่สไลเอาเจงราชนีเอียนตัวแต่ปอลังกระหอมวายกกระสอบจังไกเนียงปีกราวอย่างสนัดราชนีอุเตียนติดเต็กดับสังตามันลือเจสูตะเกิดตาเอาเบ็ดดงมวยนี้ต้องรุกเนี่ยนะใกล้ปีบรอมันเนี้ยได้สกวาคลุมปรางขยมนูสตรีขม้ก็เมียนจัดแต่มวยสลังบรอได้มีสัตว์เลยรุกเนียงวายุสันเป็นจัดหนังเปียดีน่ะเกสลังราชนีเป็นเบ็ดดงรกจนหลอกตำเนมันบานลายเพ็บสับนังสลังเกบานยอมมันด่าเลยราชนีแต่งอ่อเกอนัดเนียงน่ะโปรเนี่ยมันถวบาบเนียงระหดไอ้คังเนี่ยนะก่อนยกกำหังนู้มาเจริญเนียงแต่เนียงมันได้คังหนังตับต่อไว้ในกำหังนู้ได้เมียนนกทับสักสริทนอมถนอมบ้องปรับโอนตามตรองจอกาเปิดบ้องมันปะปอโอนเต้นในทางไงหนูใต้หมกปีบ้องขนาดอย่างโอนได้ปราบเปียทามันจังมันประดับบ้องบ้องทว่าโอนโยนจะลำแบบนี้ราชนีใบปราณมอกกู้ตรงกับหลอดติดสลายพองขนาดพองเกตทว่ายังปีบะจัดรอทั้งไงได้เพียบบริสุทธิ์เนียงสองสายยูหายใต้มันเห็นแต่ปีเนิดปลุกมาเกบพาลบเมื่อตามประหางสาวทวีขนมจัดป๊อบเป็นแต่ดาวกำหังเนียงดาเจนเตอร์ตั้งกลุ่มหนุ่มกลุ่มกุลเป็นคลุนราชนีบานปรับเรื่องระเวียงเนียงหนึ่งป้อท้าโดยดาวีหนึ่งวายุได้ขมิ้นตำแหน่งตำนงเอาไว้ปีเซ่กระปีมัตเพียบนูลายยุดหยุ่นยำจับได้เนียงกระม้อมหมกทับยางตระเจียจัดอ้อนสันยาหมกท่าอ้อนนังสลายบองตามมันแหนกดมันยวีหยุ่นยำตอบบ้านใต้บ้องตระสันยาท่ากลมทว่าขยำชื่อจับติดอัศบ้องสันยาบ้องชอบทว่ากับปุดวงจัดสระตักในติดหายราชนีหยุ่นยำพได้ขบ้านเลือตรุงมินนบเปียสันยาระบวายุทว่าราชนีชื่อเจียท่าชีวิตเนี้ยงหนึ่งสระบ่มโปร่งชอบตัวกากาตกติดหายปีมนเปียสันยาระบวิเพียบ้านทว่าเนี้ยชื่อจับมาดองรุยแต่หายเนี้ยสังคมสันยาระบวายุเป็นนี่คือแกปัจจิอาทว่าบานราชนีหนึ่งวายุรุ่นในกบายคณีรอทั้งไงเกกทาหนึ่งเรียบกลางบานฉับโลกสมบัติก็เป็นจัดหนังจะอารยาระบเนียงกระหม่อมได้ปรุ่นยังกรบบำราโลกมันอักขณจัดในดาวีเป๊ะบันดังท่าบ้องสไรจินรีได้วายุสลันเนียงรีเรียนหนึ่งช่วยอับอราชนีจมนายป๊อกเก้ก็โจรวมรีรีได้ปนต้จมนายสักได้ส่งระบบปุเก้บ้านทเวอร์บุพานังรัฐากันตะกระไดกระหายทเวลางทั้งไงนี้เต้ระบดาวีรีบจำพิธีโคพนัดไอดาวีกลมรบอายุดับประบุนชนำริตไรนี้ดาวิสรัตรการน่ะเปรียบโดยจีบพาตระตักสันสามป้อกับบ้านแต่โจรวมได้เนี่ยกำลังสำลังแต่มาจากคู่กำนัดหลังผลึกเกยรีบจำโตตาเมียนแต่เนี่ยจะสนับปนนอได้หมกโจรวมจำนายวายุเกยบรรดาราชนีหมกดอลทว่าอากาศสายภายในรบสับกู้สำลังเมืองเนียงกระมมโดยเพียบเงาจะซาเตี้ยงสมรสทางจริยาทว่าราชนีคล้ายจิตเตปอสอกนงจระบวายุเนี่ยริเรน่ะ
ដែលមានអនាគតភរិយាស្រស់ស្អាតដោយរាជនីរាត្រីនេះនាងស្លៀករ៉ូបពណ៌ទឹកសមុទ្រសមនឹងសាច់សក្បោះដៃរបស់វាយុគៀកចង្កេះស្រស់ស្រីជាប់ដូចជាចង់បញ្ជាក់ភាពជាម្ចាស់របស់គេនារីវ័យក្មេងដែលចូលរួមជាច្រើនលួចចរណែននឹងរាជនីដែលមានទេវបុត្រដ៏ស្រស់សង្ហានៅក្បែរគៀកកាយដាវីគ្រាន់តែកលេចឃើញបងស្រីបងប្រុសមកដល់រត់មកទទួលមិនប្រយ័ត្នតាក់ជើងនឹងកៅអីដួលតែប៉ដែលអង្គុយក្បែរនោះស្ទុះមកជួយទប់ប្រាននាងក្រមុំដៃមាននុករស្ទប់ចង្កេះម៉ាញ់វីផ្អឹបជាប់នឹងទ្រូងគេធ្វើឲ្យទ្រូងដែលមូខ្លំណានក្តំស្ថិតនៅជាប់ទ្រូងរបស់ប៉ធ្វើឲ្យបេះដូងកំឡោះក្រមុំលុតខុសចង្វាក់មុខដាវីឡើងក្រហមរុញមនុស្សសង្ហាចេញយ៉ាងរហ័សប៉សើចញឹមបន្ទោសនាងក្រមុំបន្លប់កុំឲ្យដាវីអ៊ីននឹងអ្នកក្រមុំស្ដុកទៅហើយនៅដើមមិនមើលមុខមើលក្រោយទៀតម៉ាញ់វីក្តាប់មាត់សម្លក់អ្នកកំឡោះមកពីលោកនឹងចង់បន្លំប៉ះខ្ញុំមែនទេមាននឹកក្រវីក្បាលហួសចិត្តខំជួយឲ្យនៅខុសទៀតពូកែចាប់ប្រកាន់តិចចាប់ថើបឲ្យខ្មាស់គេឥឡូវយេដល់រឿងថើបថ្ពាល់នាងក្រមុំរត់តែក្រហមដោយផ្លែទន្លាប់ព្រោះនឹកឃើញដល់រឿងក្នុងចណ្ដាលយន្តស្រស់ស្រីរត់ទៅរករាជនីដើម្បីគេចមុខពីប៉ព្រោះនាងអៀននឹងអ្នកកំឡោះណាស់ភាពចង់ឈ្នះរបស់ដាវីរលាយបន្តិចម្ដងដោយសារប៉ហើយនាងចាប់ដៃរាជនីបងនេះស្អាតណាស់សូម្បីតែខ្ញុំជាស្រីដូចគ្នាក៏ផ្លឹកនឹងសម្រស់បងដែររាជនីញញឹមអរគុណអូនណាអូនក៏ស្អាតដែរហើយនេះឆ្លោះគ្នាជាមួយបងប៉មែនទេមកឡើងក្រហមវាយុបន្តនិយាយទាំងញញឹមមែនហើយអូនកុំស្អប់ប៉ពេកប្រយ័ត្នស្អប់ចំពប់លើប៉ដែលដើរតាមពីក្រោយលើពាក្យបង្អាប់របស់យុធ្វើមនុស្សលួចសើចដាវីនាងធ្វើមុខក្រជប់ព្រោះនាងដឹងថាពួកគេនាំគ្នាធ្វើបាបនាងពិធីជប់លៀងបញ្ចប់ទៅយ៉ាងរីករាយរឿងដើរកំសាន្តពួកគេគិតថាទៅក្រោយពេលខុសភណាដាវីរួចលោកវីតឪពុករបស់ដាវីបានឃើញមុខរាជនីគាត់ស្គាល់ភ្លាមព្រោះនាងជានារីរឹងប៉ឹងស្រឡាញ់បងប្អូនគាត់គឺជាលោកគ្រូពេទ្យដែលជួយព្យាបាលប្អូនស្រីនាងលោកវីតបាននិយាយរឿងជំងឺស្រីពេជ្រធ្វើឲ្យអ្នកស្រីរីដានិងដាវីសែនអាណិតហើយក៏សរសើររាជនីចំណែកវាយុក៏បានដឹងពីបញ្ហាដែលរាជនីត្រូវទៅធ្វើការដែលនាងមិនចង់ធ្វើពេលនេះវាយុបានដឹងរឿងពិតរត់តែអាណិតយុក៏តាំងចិត្តថានឹងថែរក្សារាជនីឲ្យបានល្អហើយជឿថារាជនីជានារីបរិសុទ្ធពិតទោះគេមិនបានពិសោធន៍ឲ្យដឹងតែគេជឿជាក់ថារាជនីមិនកុហកគេទេទោះជារាជនីឆ្លោះឆ្លោយក៏គេមិនបន្ទោសនាងដែរគេលែងប្រកាន់ទៀតហើយព្រោះគេយល់ថារាជនីធ្វើដោយសារតែចាំបាច់ពិធីជប់លៀងបញ្ចប់ដោយភាពរីករាយបំផុតហើយក៏ជាពេលដែលមានន័យសម្រាប់កំឡោះក្រមុំទាំងពីរគូគឺប៉និងដាវីវាយុនិងរាជនី